ម្ពុជាផលិតដុំមាសបានជាង3តោនក្រុងស្រូបទាញចំណូលបានជាង4លានដុល្លារចំណូលពីសួយសារ៉ៃមាសរបស់ក្រុមហ៊ុន Rin Nissan នៅខេត្តមណ្ឌលគិរីដែលបានដំណើរការកាលពីថ្ងៃទី21ខែមិថុនាឆ្នាំ2021ដោយគិតត្រឹមថ្ងៃទី23ខែមិថុនាឆ្នាំ2022ក្រុមហ៊ុនចម្រាញ់ផលិតមាសបានចំនួន206ដុំស្មើនឹង 3090.20 គីឡូក្រាមដែលសួយសារនេះក្រុងទទួលបានប្រមាណ4,635,300 ដុល្លារអាមេរិកបើតាមការបញ្ជាក់ពីលោកមាសសុកសេសានអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍កន្លងមកថាបើទោះបីប្រទេសកម្ពុជាផលិតប្រេងមិនបានតែអាចផលិតបានមាសសម្ដេចតេជោបានបន្តថាកម្ពុជាផលិតមាសកាន់តែច្រើនទៅច្រើនទៅដោយសារពលសេដ្ឋកិច្ចនៅទិសអេសានគឺជាកសិឧស្សាហកម្មនិងសម្បូរដោយធនធានរ៉ែលើសពីនេះទៀតសម្ដេចបានសង្កត់ធ្ងន់ថាកម្ពុជានៅមិនទាន់ស្រាវជ្រាវអស់នៅឡើយដូចជារ៉ែបុកស៊ីតរ៉ែជុំថ្មនិងមានកន្លែងផលិតមាសដតីទៀតដែលមិនទាន់បានប្រើប្រាស់នោះទេសូមបញ្ជាក់ថាក្រុមហ៊ុន Rin Nissong Mineral Cambodia Limited គឺជាក្រុមហ៊ុនមួយរបស់អូស្ត្រាលីដែលទទួលបានអាជ្ញាប័ណ្ណរុករករ៉ែមាសពីក្រសួងរ៉ែនិងធម្មពលអាចផលិតមាសបានប្រមាណ3តោនក្នុងមួយឆ្នាំសម្រាប់រយៈពេល8ឆ្នាំដំបូងក្រុមហ៊ុននេះកំពុងដំណើរការអភិវឌ្ឍរ៉ែមាសស្ថិតនៅក្នុងតំបន់អូខ្វៅស្រុកកៅសីមាខេត្តមណ្ឌលគិរីរោងចក្រចម្រាញ់មាសនេះបានសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការកាលពីថ្ងៃទី21ខែមិថុនាឆ្នាំ2021ផលិតផលដុំមាសដែលចម្រាញ់បានពីការដ្ឋានអាជីវកម្មរ៉ែមាសអូខ្វៅនឹងយកទៅបន្សុទ្ធបន្ថែមនៅរោងចក្របន្សុទ្ធមាសដែលមានទីតាំងនៅប្រទេសអូស្ត្រាលីដើម្បីផលិតបានជាមាសទឹក99មាសទឹក99គឺជាមាសទឹក10ដោយសារជាទូទៅមាសទឹក10ភាគច្រើនទៅទឹកទៅគេនិយាយថាមាសទឹក99នេះបើតាមការបញ្ជាក់របស់លោកអឹងឌីបូឡាអគ្គនាយកនៃអគ្គនាយកដ្ឋានធនធានរ៉ែប្រាប់ធីនអឹមនាពេលកន្លងមកមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្ដីសុខសុភមង្គលជានិរន្តរ៍